ปัจจุบันนั่นเป็นนัดนะแกเอาแวะชีบตอนแต่แกเอาแวะนะแกเอายมแวะเต้ปนักยมกระทะเจ้าบอกแวะเต้บัดไอออดจะทานน้ำเมินฮาริจีตักนมเป็นมดยมนมกับหอมได้ถ้าได้ชื่อยังอยากจัดตกนะไปงานต้องบัดจกบัดชื่อกบาลบัดไอ้นี่กับลังบัดกบาลเลยนั่งสลักละอ๋อกบาลยำโฮเป็นยำทูตั้งเป็นกระปองตีมวยจ้ากระปองตีมวยให้จังให้ยำดังแต่หนังทูจังให้ยำตะยอกระปองมวยติดบาสนาจียำปรังนะบาสนายำปรังเถอนะหลายนั่นก็ดังชื่อไหนตลงสำราคละสำราปันใต้โดยทาเป็นวิลีได้ยังอัดเงินเปสำรานั่งเมาไปยังเมานั่งยังถือเมาเพื่อนนุ่มจังเมาปีกับหลายยังถือโขกไอ้โขกก็ยังเพื่อนนุ่มไปเดิมนั่งเมาปลาเมาหัวยังถือลุไอ้วันเชิงลานถุงจักเกตื้อนะจังยังเตยกราวเราเป็นจังยำกราวตื้อเบียดไอ้เด้ไปทาเป็นอะไรยำหกนำสมัยนั่งเวียจะไปมุนนี่ไปมุนก็เวียจ้าไปมนเมาได้ถ้าได้ชื่อยังอยากจัดตกนะดอกยำเบอร์ตูสับนะยำเบอร์เฟซบุ๊กของเต้ยำเคยเก่งใหญ่ท่านำสมัยยังใจไอ้นะไปเต้จ้าไปเอ้ยมาท่าแน่ไอ้นะไอ้นำสมัยนั่นก็เป็นซานเหมือนเพื่อนcáiเต้ยสุดที่nơiแต่นี้nơiแต่ấy xạ lo mới lá tình nhầm mà xạ có nhầm xạ đào pe xạ tới nhầm sả lạnh tin muối cứ tập nôm vì món nhầm nôm cả hòm đào pe nhầm hộp này tới tập nôm sò cứ bong tắc tài tích bong tích nó sang thao tắc tài mà chắc mình man tập nôm nó thà lỏ nhầm tình chật này liêng tròn nôm liêng tròn liêng mặc luôn chứ chà hai đào pe nhầm cào lá sả bàนั่งยมไม่น่ายมแดงชวนยมตัวเลยบ้าเราจ้าจะมาหาดิอมมันชนะไหมมันใครเอ้ยอัดใครเตะชนะไหมมันชนะใบชนะไหมใบชนะจ้าใบชนะมาตั้งปีจงปีปอนไผ่ใบมาหนังจะเป็นนี่เอาจากที่มีดิโอ้เป็ดแกเอาแวะนะแกเอายมแวะเต้ปนักยมกระทะเจ้าบอกแวะเต้บัดไอออดจะทานน้ำเมินฮาริจีขายจังเต้บันวิจัยประคำไม่แวะเต้ยมทานยมเห็นแวะเต้แวะบานดิสาระองค์ไม่แวะเต้จังแพทย์จะปอนเอาแวะให้ยมทานเห็นแวะเต้ไกลให้เราจักที่มีที่ดำใบสำหรับอาเกาสกัดตู้ดาวิริลล์จ้ายมเห็นจังยมทานจะเมื่อรถน้ำหัวเลยหรือสวดน้ำกินเมียนจานจังนะยมจะได้สาวเชียวรถน้ำในน้ำโน้นจะเข้าไปอัดเมียนเปิดดิเมียนตะดาวสมัยมือกุดเมียนน้ำเปิดอมตะเบาเฮียตู้เหรอเต้อันเมียนเฮฟตัวผ่อนอันเมียนตะบายเลยก่อนชื่อตู้เลยจ้าผ่อนล้างเนี่ยผ่อนล้างแต่นั้นตกยุทะลุตกยุตู้จังเหรอตกยุตู้เลยขี้จังbà pran đông nắng về water tu មានន័យថាពីមុនអ៊ំញ៉ាំអាថ្នាំរបស់យើងនេះបានធូរច្រើនណាស់แล้วก็ทูដែរអ៊ំពី3ថ្ងៃនេះចង់និយាយថាការឈឺចុកចាប់មុនគឺរឿងញឹកបាទញឹកទៅដល់ពេលអ៊ំញ៉ាំថ្នាំនេះអស់មកកំប៉ុងជាង2កំប៉ុងអ៊ំ2កំប៉ុងអាការឈឺចុកចាប់ទៅអត់មានទៀតទេអ៊ំណាញ៉ាំហូបញ៉ាំធូរតាំងពីកំប៉ុងទី1បាទចាកំប៉ុងទី1ហើយចឹងហើយខ្ញុំដឹងថានឹងធូរចឹងហើយខ្ញុំទៅយកកំប៉ុងមួយទៀតវារៀងធូរឃ្លៀកចាប់ដៃឃ្លៀកដែលយើងខាងធ្វើហ្នឹងវាអត់សូវចាប់ណាចឹងបានខ្ញុំគិតថាខ្ញុំចង់បន្តនឹងទៅទៀតចឹងណាបន្តតែមិនដឹងបន្តដល់ដំណាដែលខ្ញុំអត់ទេញ៉ាំទៅមិនអត់ប្រហែលទេមួយថ្ងៃក៏ជាលុយអត់5អស់6-7,000រៀលក្នុងមួយថ្ងៃចាហើយខ្ញុំចេះថាហ្នឹងខ្ញុំមិនចោលទេមីក្មួយមួយនៅតែនេះគេថាម្ដាយអើយកុំឈប់ភាសាទៀតទៅខ្ញុំវាហូបនឹងដែរវាហូបនឹងដែរកើតអីកូនហ្នឹងវាដូចគេដែរអីដែរណាប៉ុន្តែគេទីទូចដាក់លីខ្សលទូចឯងអ៊ំគេដែរបានធំអ៊ំដែរធំបាទចាំមើលខ្ញុំកាន់ឲ្យមើលអ៊ំគាត់អត់ទាន់មានតបៅទេគាត់មានតបៅទេហ្វិនអ៊ំគេទៅហ្នឹងហើយយូរឆ្នាំអ៊ំតែ3ឆ្នាំហើយចាបាទហ្វិនពងមាន់ណាហ្វិនពងមាន់ពងទាណាខ្ញុំនឹងធំណាប៉ុន្តែគាត់ថានៅពេលដែលខ្ញុំមិនទាន់ញ៉ាំខ្ញុំធ្វើការខ្លាំងគឺខ្ញុំខ្ទោកដល់ពេលខ្ញុំដាក់នេះទៅបាត់វាអន់ណាវាបាត់ខ្ទោដល់ប្រហែលថ្ងៃនេះចុះនេះគេហៅភូមិអីអ៊ំភូមិតាបែកភូមិសម្បូរស្រុកប្រធាខេត្តកំពង់ចាមនៅប្រធាកំពង់ចាមអ៊ំនេះធ្វើឆាខ្វៃនំប៉ោងការៈដែលអ៊ំឈឺចុងក្រោយឈឺខ្លាំងហ៎มันจะเอาវាគ្រាន់ថាវាចុកនៅក្នុងខ្ទោកនៅហ្នឹងណាទៅញ៉ាំទៅបាត់ចុកបាត់ឈឺក្បាលបាត់អីមានកម្លាំងបើក្បាលលេងនឹងស្រឡះល្អក្បាលจะធ្លាប់ឈឺស្លាក់អីទេអ៊ំញ៉ាអស់អត់មានអីទាំងអស់មកតួខ្លួនឈាមក៏អត់លើ
ខ្លាំងក៏អត់មានស្គរក៏អត់មានអីក៏មិនអស់ បាទ តែបានធូរខ្ញុំស្រឡាញ់ខ្លាំងជាងគេដូចខ្ញុំនិយាយហ្នឹងដែរស្រឡាញ់ខ្លាំងជាងទឹកនោម បាទ ស្រឡះក្បាលពីព្រោះខ្ញុំចង់ឲ្យរឿងស្រឡះក្បាលហ្នឹងឲ្យសម្រាប់លក់ ពីមុនមិនយំស្ពឹកក្បាលហ៎ ឈឺអាសាឈឺក្បាលអញ្ចឹងណាឈឺក្បាល ជឿក្បាលហើយសម្រាប់អត់សូវ សម្រាប់លក់ទេ បាទ សម្រាប់អត់លក់ទេអានេះបាននេះហើយសម្រាប់លក់ គេលក់ស្រួលមក ចាស្រួលហើយ បាទអ៊ំ ដឹងឪអត់ហ៊ានដាស់ទេបច្ចុប្បន្ននេះពិនិត្យណាគេឲ្យវះជាបន្ទាន់ បាទសាច់កាចវាជាបន្ត យូរអមហ៎ កាលពីថ្ងៃគេឲ្យវះថ្ងៃ28ខែ8 2024 ឥឡូវ2ឆ្នាំហើយ 2ឆ្នាំ ហើយខ្ញុំអត់ទេខ្ញុំត្រឡប់មកផ្ទះវិញខ្ញុំអត់ទេ តែមកហើយយកទៅវះ ហើយគេតេកន្លះខែទៀតគេតេមកសួរទៀតឲ្យទៅវះទៀត បាទ ថាអត់ទេខ្ញុំថាម៉ែកុំຕົកហ៎ម៉ែកុំឈប់ហ៎ម៉ែឯងភាសាទៅភាសាមិនខែភាសាទៅឲ្យតែអ្នកកើតគីម៉ែជាហ្មងម៉ែឯងភាសាណាគីមហារីម៉ែឯងភាសាទៅភាសាឆ្នាំសម្បោចហ្នឹងទៅ កូននេះអ៊ំអរ៉ៃ ច្រើនអមមកគុណ បាទជូនពរអ៊ំជាកាន់សុខភាពល្អអាយុវែងបានលើ100 បាទ ខ្ញុំគ្រាន់ចង់បញ្ជាក់ថាទី1ស្រឡះក្បាល បាទ ទី2ទឹកនោមល្អ បាទ ចាទី3កម្លាំងយើងដូចវាមិនច្បាស់ ខ្លួនមក ចាវាស្រួលខ្លួនចាស្រួលខ្លួន តែដំពីនោះក៏ចាប់ដើមលែងមានការ ចា ជួយ ដុំ ចាប់ ទី ទៅ ហ្នឹងក៏អត់ចប់ចាប់ដែរ